ពុះចិត្តស្ត្រីម្នាក់រៀបរាប់ទាំងទឹកភ្នែកឡើងទៅកាច់ទំពាំងលើភ្នំចុះមកវិញត្រូវចៅលួចដោះម៉ាស៊ីនម៉ូតូយកទៅបាញ់មហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនបាននាំគ្នាសម្ដែងក្តីអាណិតអាសូរក្រោយពីបានឃើញស្ត្រីម្នាក់បង្ហោះវីដេអូយំស្រស់ស្រាយបន្ទាប់ពីរូបគេមកពីកាច់ទំពាំងនៅលើភ្នំហើយពេលចុះមកវិញមើលទៅម៉ូតូគឺបាត់ម៉ាស៊ីនម៉ូតូព្រោះត្រូវចៅលួចបានត្រឹមស្ដាយស្រណោះគូឲ្យអាណិតតេតិនទៅនឹងរឿងរ៉ាវដ៏គួរឲ្យហូចិត្តនេះតាមរយៈករណីត្រីម្ចាស់ម៉ូតូដែលមានឈ្មោះចៃពេជ្របានបង្ហោះវីដេអូយំស្ដាយនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2024នេះថាម៉ូតូរបស់ខ្លួនត្រូវចោលលួចដោះម៉ាស៊ីនខណៈម៉ូតូនេះទៀតសោនបងរំលាស់ពុំតាន់ដាច់នោះឡើយឡើងកាច់ទំពាំងចុះមកចោលលួចដោះម៉ាស៊ីនអស់ហើយបងប្អូនអើយគ្មានសល់អ្វីទេខ្ញុំជាតិនេះហត់ណាស់ម៉ូតូនេះចិញ្ចឹមមនុស្ស5នាក់តែឥឡូវចិត្តអស់ផ្លូវដើរហើយប្រហន់យ៉ាងណាមិញក្រោយពីជ្រាបករណីនេះមានមហាជនជាច្រើនបានសម្ដែងក្តីអាណិតអាសូរនិងផ្ញើសារលើកទឹកចិត្តដល់ស្ត្រីខាងលើដោយអ្នកខ្លះបានលើកឡើងទាំងហ៊ូចិត្តថាគិតទៅមនុស្សអត់មានចេះអាណិតគ្នាសោះអ្នកខ្លះក៏បានសួរថាប្អូននៅខេត្តណាជាការឆ្លើយតបករណីខាងលើបានឆ្លើយតបថានៅខេត្តបាត់ដំបងចែក្នុងនោះករណីខាងលើក៏បានបង្ហោះសារបញ្ជាក់ពីកន្លែងកើតហេតុដែលខ្លួនបាត់ម៉ាស៊ីនម៉ូតូបែបនេះថាខ្ញុំចង់បញ្ជាក់កន្លែងដែលខ្ញុំបាត់ម៉ូតូនៅភូមិបងប្អូនវីដេអូមួយនេះខ្ញុំចេញបកស្រាយកន្លែងដែលខ្ញុំបាត់ម៉ូតូនៅភ្នំជំនាញភ្នំវែងនៅស្រុករតនៈខេត្តបាត់ដំបងមិនមែននៅខេត្តប៉ៃលិនទេគឺនៅភ្នំវែងផ្លូវជិះទៅប៉ៃលិនក្នុងនោះក៏មានសប្បុរសជនបានជួយឧបត្ថម្ភថវិកាដើម្បីឲ្យស្ត្រីខាងលើដើម្បីយកទៅទិញម៉ាស៊ីនម៉ូតូប្រកបមុខរបរចិញ្ចឹមគ្រួសារដូចពេលមុន